អោអ្នកខេត្តត្បូងឃ្មុំជាទីស្រឡាញ់អើយល្មមដល់ពេលធ្វើឲ្យខេត្តយើងល្បីម្ដងហើយជួយ share ផ្សព្វផ្សាយនៅកន្លែងកំសាន្តទាំងនេះ share នៅវីដេអូនេះដើម្បីឲ្យខេត្តផ្សេងផ្សេងស្ងើចសរសើរពីខេត្តត្បូងឃ្មុំយើងម្ដងមើលតើអាចធ្វើបានទេដោយការស្រឡាញ់ការពេញចិត្តចេញពីបេះដូងក្នុងវីដេអូនេះខ្ញុំសូមណែនាំនៅកន្លែងកំសាន្តទាំង5ក្នុងខេត្តត្បូងឃ្មុំរួមទាំងសម្រស់ក្រុងសួងពេលយប់និងពេលថ្ងៃដែលកន្លែងកំសាន្តទី1នោះគឺអន្លង់ជ្រៃជាប់ព្រំដែនកម្ពុជាវៀតណាមដែលខែវស្សាអញ្ចេះណាទឹកថ្លាល្អគួរចង់ងូតលេងមែនតែនបូកផ្សំជាមួយនឹងសម្រស់ធម្មជាតិដែលព័ទ្ធជុំវិញផ្ទះ100ខ្នងនិងអគារខ្ពស់ៗដែលកំពុងតែសាងសង់នេះទី2តាសែដូងក្រអូបជារមណីយដ្ឋានដ៏ស្រស់ស្អាតមួយពោពេញទៅដោយសម្រស់ផ្កាដែលកំពុងតែរីកគ្រប់ប្រភេទនេះគឺជាឋានសួគ៌សម្រាប់មនុស្សស្រីហើយមែនអត់ចេចេទី3ល្អាងទឹកធ្លាក់ហោងដែលកំពុងតែចាយសម្រស់តាក់ទាញនៅភ្ញៀវទេសចរជាច្រើនហើយប្លែកដាច់គេនៅក្នុងខេត្តត្បូងឃ្មុំមួយវិញទៀតល្បីថាមានទឹកធ្លាក់ហ្នឹងខួបប្រាំងខួបវស្សាទី4ចំណូវាស្រែដែលជាកន្លែងផូរផង់មួយសម្រាប់បងប្អូនដែលចង់ទស្សនានៅសម្រស់វាស្រែខៀវខ្ចីខ្យល់ត្រជាក់និងមានប្លង់ថតរូបជាច្រើននិងទី5សួនកំសាន្តអូក្តងដូចជាបងប្អូនបានឃើញអញ្ចឹងទឹកបឹងនិងរុក្ខជាតិវិញឡើងបៃតងស៊ីគ្នាមែនតែនមើលទៅឡើងត្រជាក់ភ្នែកមានគុំឫស្សីស្ពានកាត់បឹងឈូកហើយបើត្រីវិញគឺច្រើនអស់ស្ទះតែម្ដងតោះចូលរួម share ទាំងអស់គ្នាដើម្បីឲ្យខេត្តយើងកាន់តែសម្បូរសប្បាយ។